យ៉ាងព័ត៌មានដែលបងប្អូនតាំងពីមុនមកគឺមិនទាន់បានដោះស្រាយនៃរឿងរបស់កញ្ញាបានីឡាដែលជាប្អូនស្រីរបស់លោកសុកជំនោដែលជាអ្នកនិពន្ធនៅក្នុងផលិតកម្មរស្មីហង្សមាសបាទអញ្ចឹងពេលនេះតុលាការបានសម្រេចរឿងក្តីដែលបាទពិបត្តិបាទបង្ហាញមកគេខ្មាស់លើបណ្ដាញទំនាក់ទំនងបាទគឺ Facebook បាទអញ្ចឹងនេះគឺជាអតីតបាទរូបថតគូស្នេហ៍ការនៅផ្អែមល្ហែមនឹងគ្នាតែពេលនេះតុលាការបានដោះស្រាយបាទអញ្ចឹងរីរីទស្សនាស្ដាប់ទាំងអស់គ្នាបាទនៅរសៀលថ្ងៃទី15ខែសីហាឆ្នាំ2017នេះចៅក្រមសាលាដំបងរាជធានីរំពេញលោកកៅវ៉ាន់ឌីបានប្រកាសសម្រេចសាលក្រមរឿងក្តីវ៉ានីឡានិងបាគុយសិតសាកពីបទល្មើសហិង្សាដោយចេតនានិងចៃចាយរូបភាពអាភាសបាទបាទចឹងនេះគឺជាការសម្រេចបាទចៅក្រមជាលើកចុងក្រោយបាទចៅក្រមលោកកៅវ៉ាន់ឌីបានលើកឡើងថាសាលាដំបងរាជធានីភ្នំពេញសម្រេចផ្ដន្ទាទោសចាប់ចោតបាទគុកសិទ្ធសាក់បាទជាប់ពន្ធនាគាររយៈពេល1ឆ្នាំពីបទហិង្សាដោយចេតនានិងចែកចាយរូបអាភាសដែលបានប្រព្រឹត្តនៅរាជធានីភ្នំពេញកាលអំឡុងខែមេសាឆ្នាំ2016ការសម្រេចនេះយោងទៅតាមបទល្មើសព្រហ្មទណ្ឌដែលចែងនឹងផ្ដន្ទោសតាមមាត្រា217នៃក្រមព្រហ្មទណ្ឌមាត្រា38 39នៃស្តីអំពីជួញដូរមនុស្សការធ្វើអាជីវកម្មលើផ្លូវភេទក្នុងសារក្រមនោះក៏បានបង្អាប់ឲ្យគុយសាក់បង្គាប់ឲ្យគុយសាក់សិតសងជំងឺចិត្តបាទ200លានរៀលទៅឲ្យដើមបណ្ដឹងរដ្ឋបព្វពេលនេះកញ្ញាសុកចិន្តាហៅវ៉ានីឡាសំណើលើសនេះនឹងត្រូវបានច្រានចោលបាទអញ្ចឹងសារក្រមគាត់បានបង្គាប់ឲ្យលោកដែលជាជនបាទសង្ស័យជនល្មើសគឺឲ្យសងទឹកប្រាក់ចំនួន200លានដុល្លារលានរៀលបាទសំទោស200លានរៀលស្មើនឹងទឹកប្រាក់បាទច្រើនដែរទៅឲ្យដើមមិនដឹងបាទដែលកញ្ញាមានឈ្មោះបាទសុកចិន្តាដែរក្នុងតារាចម្រៀងបាទក្នុង Play Record គឺគាត់ដាក់ឈ្មោះថាវ៉ាន់នីឡាសំណើលើកពីនេះត្រូវបានច្រានចោលបាទអញ្ចឹងបាទគូបញ្ជាក់ថាការសម្រេចសារក្រមជាស្ថាពរនៅរសៀលនេះទាំងដើមបណ្ដឹងរដ្ឋបាទពេលនេះកញ្ញាសុកចិន្តាហៅវ៉ានីឡានិងជន់ជាប់ចោលលោកកុយសាសិតមិនបានបង្ហាញវត្តមាននោះទេបាទអញ្ចឹងរឿងហ្នឹងគឺចៅក្រមបានសម្រេចចិត្តដែរគឺឲ្យលោកត្រូវជាប់ពន្ធនាគារ1ឆ្នាំនិងបង់ជាទឹកប្រាក់ជាមួយចិត្តរហូតដល់200លានរៀលបាទអញ្ចឹងនេះគឺជាអតីតបាទសង្សារដែលគាត់បានផ្អែមផ្អែមជាមួយគ្នាបានរស់នៅជាមួយគ្នាបានបង្ហោះបាទរូបភាពដ៏អាក្រាតដែលធ្វើឲ្យកញ្ញាគឺខូចគេឈ្មោះបាទរយៈពេលជាង1ឆ្នាំទៅហើយបាទអញ្ចឹងសូមបញ្ចប់រឿងនេះបាទចូលរួមបាទបងប្អូន Like Subscribe ដើម្បីបានទទួលបានព័ត៌មានជុំវិញអំពីតារានៅក្នុងស្រុកនិងក្រៅស្រុកបាទទាំងអស់គ្នាបាទសូមបញ្ចប់រឿងមួយនេះបាទចូលរួម